កម្មមៈហេតុកថា858ព្រះអរហន្តសាបសូន្យចាកព្រះអរហន្តព្រោះហេតុនៃកម្មឬអាសោតាបនៈបុគ្គលសាបសូន្យចាកសោតាបតិផលព្រោះហេតុនៃកម្មឬអ្នកមិនគួរពលយ៉ាងនេះទេព្រះអរហន្តសាបសូន្យចាកព្រះអរហន្តព្រោះហេតុនៃកម្មឬអាសកតាគាមិបុគ្គលអនាគាមិបុគ្គលសាបសូន្យចាកអនាគាមិផលព្រោះហេតុនៃកម្មឬអ្នកមិនគួរពលយ៉ាងនេះទេ859សោតាបនៈបុគ្គលមិនសាបសូន្យចាកសោតាបតិផលព្រោះហេតុនៃកម្មទេឬអាព្រះអរហន្តមិនសាបសូន្យចាកព្រះអរហន្តព្រោះហេតុនៃកម្មទេឬអ្នកមិនគួរពលយ៉ាងនេះទេសកតាគាមិបុគ្គលអនាគាមិបុគ្គលមិនសាបសូន្យចាកអនាគាមិផលព្រោះហេតុនៃកម្មទេឬអាព្រះអរហន្តមិនសាបសូន្យចាកព្រះអរហន្តព្រោះហេតុនៃកម្មទេឬអ្នកមិនគួរពលយ៉ាងនេះទេ860ព្រះអរហន្តសាបសូន្យចាកព្រះអរហន្តព្រោះហេតុនៃកម្មឬអាសាបសូន្យព្រោះហេតុនៃបាណាតិបាតកម្មឬអ្នកមិនគួរពលយ៉ាងនេះទេសាបសូន្យព្រោះហេតុនៃអត្តនេទានកម្មព្រោះហេតុនៃកាមេសុមិច្ឆាចារកម្មព្រោះហេតុនៃមុសាវាទកម្មព្រោះហេតុនៃបិសុណាវិចាកម្មព្រោះហេតុនៃភរុសវាចាកម្មព្រោះហេតុនៃសម្ផបលបកម្មព្រោះហេតុនៃមេតតឃាតកម្មព្រោះហេតុនៃបេតតឃាតកម្មព្រោះហេតុនៃអរហន្តឃាតកម្មព្រោះហេតុនៃរុហិរូបតកម្មព្រោះហេតុនៃសង្ឃភេទកម្មឬអ្នកមិនគួរពលយ៉ាងនេះទេសាបសូន្យព្រោះហេតុនៃកម្មដូចម្ដេចបើដូច្នោះមានតែបុគ្គលពលបង្កាច់ព្រះអរហន្តសាបសូន្យចាកព្រះអរហន្តព្រោះហេតុនៃកម្មគឺការពលបង្កាច់នៅព្រះអរហន្តឬអាបុគ្គលណាមួយពលបង្កាច់ព្រះអរហន្តបុគ្គលទាំងអស់នោះធ្វើឲ្យជេរច្បាស់នៅព្រះអរហន្តបានឬអ្នកមិនគួរពលយ៉ាងនេះទេចប់កម្មមៈហេតុកថាចប់អដ្ឋមវៈឧទាននៃអដ្ឋមវៈនោះគឺនិយាយអំពីគតិ6យ៉ាង1អន្តរាភព1កាមគុណ5ជាកាមធាតុ1អាយតនៈ5ជាកាម1ពួកធម៌មានរូបជារូបធាតុ1ពួកធម៌មិនមានរូបជាអរូបធាតុ1អត្តភាពប្រកបដោយអាយតនៈ6ក្នុងពួករូបធាតុ1រូបក្នុងអរូប1រូបជាកម្ម1រូបជីវតន្ត្រី1ព្រះអរហន្តសាបសូន្យចាកព្រះអរហន្តព្រោះហេតុនៃកម្ម1អានិសង្សកថា861ការលះបង់ពួកសញ្ញចនៈរបស់បុគ្គលអ្នកឃើញនៅអានិសង្សឬអាក្រែងបុគ្គលការធ្វើទុកក្នុងចិត្តនៅសង្ខារទាំងឡាយថាជារបស់មិនទៀងតបលះបង់ពួកសញ្ញចនៈឬអាប្រសិនបើបុគ្គលធ្វើទុកក្នុងចិត្តនៅសង្ខារទាំងឡាយថាជារបស់មិនទៀងតបលះបង់ពួកសញ្ញចនៈមនាលអ្នកដោយចម្រើនអ្នកមិនគួរពោលថាការលះបង់ពួកសញ្ញចនៈរបស់បុគ្គលអ្នកឃើញនៅអានិសង្សទេក្រែងបុគ្គលការធ្វើទុកក្នុងចិត្តនៅសង្ខារទាំងឡាយថាជាទុក្ខថាជារោគថាជាពោកថាជាកូនសថាជាអន្តរាយថាជាអាពាធថាជារបស់ដតីថាជារបស់ទ្រុឌទ្រោមថាជារបស់ចង្រៃថាជារបស់ឧបទ្រពថាជាភ័យថាជាឧបសគ្គថាជារបស់ញាប់ញ័រថាជារបស់ពុកភ័យថាជារបស់មិនទៀងថាជារបស់មិនមានទីពឹងថាជារបស់មិនមានទីជ្រកកោនថាជារបស់មិនមានទីរលឹកថាជាសភាពមិនមានទីរលឹកថាជារបស់តិចតួចថាជារបស់ទទេថាជារបស់សូន្យថាមិនមែនជារបស់ខ្លួនថាជាទោសថាជារបស់ប្រែប្រួលជាធម្មតាតើបលះបង់ពួកសញ្ញចនៈឬអាប្រសិនបើបុគ្គលការធ្វើទុកក្នុងចិត្តនៅសង្ខារទាំងឡាយថាជារបស់ប្រែប្រួលជាធម្មតាតើបលះបង់ពួកសញ្ញចនៈមនាលអ្នកដោយចម្រើនអ្នកមិនគួរពោលថាការលះបង់ពួកសញ្ញចនៈរបស់បុគ្គលអ្នកឃើញនៅអានិសង្សទេបុគ្គលធ្វើទុកក្នុងចិត្តនៅសង្ខារទាំងឡាយថាជារបស់មិនទៀងឃើញអានិសង្សក្នុងព្រះនិព្វានផងឬអ្នកមិនគួរពោលយ៉ាងនេះទេបុគ្គលធ្វើទុកក្នុងចិត្តនៅសង្ខារទាំងឡាយថាជារបស់មិនទៀងឃើញអានិសង្សក្នុងព្រះនិព្វានផងឬអាការប្រជុំចោះនៃភាសៈទាំងពីរនៃចិត្តទាំងពីរមានឬអ្នកមិនគួរពោលយ៉ាងនេះទេបុគ្គលធ្វើទុកក្នុងចិត្តនៅសង្ខារទាំងឡាយថាជាទុក្ខថា
ថាជារោគថាជារបស់ប្រែប្រួលជាធម្មតាផងឃើញអានិសង្សក្នុងព្រះនិព្វានផងឬអ្នកមិនគួរពោលយ៉ាងនេះទេបុគ្គលធ្វើទុកក្នុងចិត្តនៅសង្ខារទាំងឡាយថាជារបស់ប្រែប្រួលជាធម្មតាផងឃើញអានិសង្សក្នុងព្រះនិព្វានផងឬការប្រជុំចុះនៃភាសៈទាំងពីរនៃចិត្តទាំងពីរមានឬអ្នកមិនគួរពោលយ៉ាងនេះទេ862បុគ្គលមិនគួរនិយាយថាការលះបង់ពួកសញ្ញាចនៈរបស់បុគ្គលអ្នកឃើញនៅអានិសង្សទេឬក្រែងព្រះមានប្រភិយទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះឃើញរឿយៗនៅសេចក្តីសុខក្នុងព្រះនិព្វានមានសេចក្តីសម្គាល់ថាជាសុខទទួលសេចក្តីសុខជឿសុខដោយចិត្តស្ទង់មើលដោយបញ្ញារឿយៗញឹកញាប់មិនដាច់ពាក្យដូចនេះមានក្នុងព្រះសូត្រឬព្រោះហេតុនោះការលះបង់ពួកសញ្ញាចនៈរបស់បុគ្គលអ្នកឃើញនៅអានិសង្សជាប់អានិសង្សកថាអមតារមកថា863សញ្ញាចនៈមានអមតៈជាអារម្មណ៍ឬបើដូច្នោះអមតៈនិព្វានជាទីតាំងនៃសញ្ញាចនៈជាទីតាំងនៃកន្ធៈជាទីតាំងនៃអោខៈជាទីតាំងនៃយោគៈជាទីតាំងនៃនិវរណៈដែលតណ្ហាស្ទាបអង្អែលជាទីតាំងនៃឧបាទានគួរដល់សេចក្តីសៅមងឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងអមតៈមិនជាទីតាំងនៃសញ្ញាចនៈមិនជាទីតាំងនៃកន្ធៈមិនគួរដល់សេចក្តីសៅមងទេឬប្រសិនបើអមតៈមិនជាទីតាំងនៃសញ្ញាចនៈមិនគួរដល់សេចក្តីសៅមងទេមនាលអ្នកដ៏ចម្រើនអ្នកមិនគួរពោលថាសញ្ញាចនៈមានអមតៈជាអារម្មណ៍ទេ864រាគៈប្រារព្ធនៅអមតៈទើបកើតឡើងឬបើដូច្នោះអមតៈជាទីតាំងនៃរាគៈជាទីតាំងនៃដំរែកជាទីតាំងនៃសេចក្តីប្រាថ្នាជាទីតាំងនៃសេចក្តីស្រវឹងជាទីតាំងនៃចំណងជាទីតាំងនៃសេចក្តីជ្រប់ឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងអមតៈមិនជាទីតាំងនៃរាគៈមិនជាទីតាំងនៃដំរែកមិនជាទីតាំងនៃសេចក្តីប្រាថ្នាមិនជាទីតាំងនៃសេចក្តីស្រវឹងមិនជាទីតាំងនៃចំណងមិនជាទីតាំងនៃសេចក្តីវង្វេងជ្រប់ទេឬប្រសិនបើមិនជាទីតាំងនៃរាគៈមិនជាទីតាំងនៃដំរែកមិនជាទីតាំងនៃសេចក្តីប្រាថ្នាមិនជាទីតាំងនៃសេចក្តីស្រវឹងមិនជាទីតាំងនៃចំណងមិនជាទីតាំងនៃសេចក្តីវង្វេងជ្រប់ទេមនាលអ្នកដ៏ចម្រើនអ្នកមិនគួរពោលថារាគៈប្រារព្ធនៅអមតៈទើបកើតឡើងទេ865ទោសៈប្រារព្ធនៅអមតៈទើបកើតឡើងឬបើដូច្នោះអមតៈជាទីតាំងនៃទោសៈជាទីតាំងនៃសេចក្តីក្រោធជាទីតាំងនៃសេចក្តីថ្នាំងថ្នាក់ឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងអមតៈមិនជាទីតាំងនៃទោសៈមិនជាទីតាំងនៃសេចក្តីក្រោធមិនជាទីតាំងនៃសេចក្តីថ្នាំងថ្នាក់ទេឬប្រសិនបើអមតៈមិនជាទីតាំងនៃទោសៈមិនជាទីតាំងនៃសេចក្តីក្រោធមិនជាទីតាំងនៃសេចក្តីថ្នាំងថ្នាក់ទេមនាលអ្នកដ៏ចម្រើនអ្នកមិនគួរពោលថាទោសៈប្រារព្ធនៅអមតៈទើបកើតឡើងទេ866មោហៈប្រារព្ធនៅអមតៈទើបកើតឡើងឬបើដូច្នោះអមតៈជាទីតាំងនៃមោហៈជាទីធ្វើមិនឲ្យមានញាណជាទីធ្វើមិនឲ្យមានចក្ខុជាទីតាំងនៃការរលត់បញ្ញាជាចំណែកនៃសេចក្តីចង្អៀតចង្អល់មិនប្រព្រឹត្តទៅដើម្បីនិព្វានទេឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងអមតៈមិនជាទីតាំងនៃមោហៈមិនជាទីធ្វើមិនឲ្យមានញាណមិនជាទីធ្វើមិនឲ្យមានចក្ខុជាទីតាំងនៃសេចក្តីប្រាថ្នាចម្រើនបញ្ញាមិនជាចំណែកនៃសេចក្តីចង្អៀតចង្អល់ប្រព្រឹត្តទៅដើម្បីនិព្វានឬប្រសិនបើអមតៈមិនជាទីតាំងនៃមោហៈមិនជាទីធ្វើឲ្យមានញាណប្រព្រឹត្តទៅដើម្បីនិព្វានដែរមនាលអ្នកដ៏ចម្រើនអ្នកមិនគួរពោលថាមោហៈប្រារព្ធនៅអមតៈទើបកើតឡើងទេ867សញ្ញាចនៈប្រារព្ធនៅរូបទើបកើតឡើងរូបជាទីតាំងនៃសញ្ញាចនៈជាទីតាំងនៃកន្ធៈគួរដល់សេចក្តីសៅមងឬសញ្ញាចនៈប្រារព្ធនៅអមតៈទើបកើតឡើងអមតៈជាទីតាំងនៃសញ្ញាចនៈជាទីតាំងនៃកន្ធៈគួរដល់សេចក្តីសៅមងឬអ្នកមិនគួរពោលយ៉ាងនេះទេ868រាគៈប្រារព្ធនៅរូបទើបកើតឡើងរូបជាទីតាំងនៃរាគៈ
ជាទីតាំងនៃដំណេកជាទីតាំងនៃសេចក្តីប្រាថ្នាជាទីតាំងនៃសេចក្តីស្រវឹងជាទីតាំងនៃចំណងជាទីតាំងនៃសេចក្តីវង្វេងជ្រប់ឬរាគៈប្រារព្ធនៅអមតៈទើបកើតឡើងអមតៈជាទីតាំងនៃរាគៈជាទីតាំងនៃសេចក្តីវង្វេងជ្រប់ឬអ្នកមិនគួរពោលយ៉ាងនេះទេ869តោសៈប្រារព្ធនៅរូបទើបកើតឡើងរូបជាទីតាំងនៃតោសៈជាទីតាំងនៃសេចក្តីក្រោធជាទីតាំងនៃសេចក្តីថ្នាំងថ្នាក់ឬតោសៈប្រារព្ធនៅអមតៈទើបកើតឡើងអមតៈជាទីតាំងនៃតោសៈជាទីតាំងនៃសេចក្តីក្រោធជាទីតាំងនៃសេចក្តីថ្នាំងថ្នាក់ឬអ្នកមិនគួរពោលយ៉ាងនេះទេ870មោហៈប្រារព្ធនៅរូបទើបកើតឡើងរូបជាទីតាំងនៃមោហៈជាទីធ្វើមិនឲ្យមានញាណមិនប្រព្រឹត្តទៅដើម្បីនិព្វានទេឬមោហៈប្រារព្ធនៅអមតៈទើបកើតឡើងអមតៈជាទីតាំងនៃមោហៈជាទីធ្វើមិនឲ្យមានញាណមិនប្រព្រឹត្តទៅដើម្បីនិព្វានទេឬអ្នកមិនគួរពោលយ៉ាងនេះទេ871ពួកសញ្ញាចនៈប្រារព្ធនៅអមតៈទើបកើតឡើងអមតៈមិនជាទីតាំងនៃសញ្ញាចនៈមិនជាទីតាំងនៃកន្ធៈមិនជាទីតាំងនៃអោខៈមិនជាទីតាំងនៃយោគៈមិនជាទីតាំងនៃនិវរណៈដែលតណ្ហាមិនស្ទាបអង្អែលមិនជាទីតាំងនៃឧបាទានមិនគួរដល់សេចក្តីសៅមងទេឬពួកសញ្ញាចនៈប្រារព្ធនៅរូបទើបកើតឡើងរូបមិនជាទីតាំងនៃសញ្ញាចនៈមិនជាទីតាំងនៃកន្ធៈមិនគួរដល់សេចក្តីសៅមងទេឬអ្នកមិនគួរពោលយ៉ាងនេះទេ872រាគៈប្រារព្ធនៅអមតៈទើបកើតឡើងអមតៈមិនជាទីតាំងនៃរាគៈមិនជាទីតាំងនៃដំណេកមិនជាទីតាំងនៃសេចក្តីប្រាថ្នាមិនជាទីតាំងនៃសេចក្តីស្រវឹងមិនជាទីតាំងនៃចំណងមិនជាទីតាំងនៃសេចក្តីវង្វេងជ្រប់ទេឬរាគៈប្រារព្ធនៅរូបទើបកើតឡើងរូបមិនជាទីតាំងនៃរាគៈមិនជាទីតាំងនៃសេចក្តីវង្វេងជ្រប់ទេឬអ្នកមិនគួរពោលយ៉ាងនេះទេ873តោសៈប្រារព្ធឡើងនៅអមតៈទើបកើតឡើងអមតៈមិនជាទីតាំងនៃតោសៈមិនជាទីតាំងនៃសេចក្តីក្រោធមិនជាទីតាំងនៃសេចក្តីថ្នាំងថ្នាក់ទេឬតោសៈប្រារព្ធនៅរូបទើបកើតឡើងរូបមិនជាទីតាំងនៃតោសៈមិនជាទីតាំងនៃសេចក្តីក្រោធមិនជាទីតាំងនៃសេចក្តីថ្នាំងថ្នាក់ទេឬអ្នកមិនគួរពោលយ៉ាងនេះទេ874មោហៈប្រារព្ធនៅអមតៈទើបកើតឡើងអមតៈមិនជាទីតាំងនៃមោហៈមិនជាទីធ្វើឲ្យមានញាណជាធម្មជាតិប្រព្រឹត្តទៅដើម្បីប្រះនិព្វានឬមោហៈប្រារព្ធនៅរូបទើបកើតឡើងរូបមិនជាទីតាំងនៃមោហៈមិនជាទីធ្វើឲ្យមានញាណជាធម្មជាតិប្រព្រឹត្តទៅដើម្បីប្រះនិព្វានឬអ្នកមិនគួរពោលយ៉ាងនេះទេ875បុគ្គលមិនគួរនិយាយថាសញ្ញាចនៈមានអមតៈជាអារម្មណ៍ទេឬក្រែងព្រះមានប្រភិយទ្រង់ត្រាស់ថាបុគ្គលដឹងច្បាស់នៅនិព្វានថាជានិព្វានលុះដឹងច្បាស់នៅនិព្វានថាជានិព្វានហើយតែងសម្គាល់នៅនិព្វានសម្គាល់ក្នុងនិព្វានសម្គាល់ថាជានិព្វានសម្គាល់ថានិព្វានជារបស់អញត្រេកអរនឹងប្រះនិព្វានពាក្យដូច្នេះមានក្នុងព្រះសូត្រឬព្រោះហេតុនោះសញ្ញាចនៈមានអមតៈជាអារម្មណ៍ចប់អមតារម្មណ៍មកថារូបសារម្មណ៍នន្តិកថា876រូបប្រកបដោយអារម្មណ៍ឬការពិចារណាការសង្ឃឹមការប្រមូលមកការធ្វើទុកក្នុងចិត្តការគិតការប្រាថ្នាការតាំងទុកក្នុងចិត្តមានចំពោះរូបនោះឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងការពិចារណាការសង្ឃឹមការតាំងចិត្តទុកមិនមានចំពោះរូបនោះទេឬប្រសិនបើការពិចារណាការសង្ឃឹមការតាំងចិត្តទុកមិនមានចំពោះរូបនោះទេមកអ្នកដោយចម្រើនអ្នកមិនគួរពោលថារូបប្រកបដោយអារម្មណ៍ទេ877ភាសៈប្រកបដោយអារម្មណ៍ការពិចារណាការសង្ឃឹមការតាំងចិត្តទុកមានចំពោះភាសៈនោះឬរូបប្រកបដោយអារម្មណ៍ការពិចារណាការសង្ឃឹមការតាំងចិត្តទុកមានចំពោះរូបនោះឬអ្នកមិនគួរពោលយ៉ាងនេះទេ878វេទនាសញ្ញាចេតនាចិត្តសទ្ធាវិរិយៈសតិសមាធិបញ្ញា
เรียกะโตสะโมหะเมเนะตถะวิเจกิชาไทเนะโอเทจะอะเฮริกะอะนาตปะประกอบโดยอารมณ์การพิจารณาการสังคมการตั้งจิตตกเมียนจำพวกอะนาตปะนุหรือรูปประกอบโดยอารมณ์การพิจารณาการสังคมการตั้งจิตตกเมียนจำพวกรูปนุหรือเนะมันตัวโปยานิเตปรำใบรอยจัดสปรำบุญรูปประกอบโดยอารมณ์การพิจารณาการสังคมการตั้งจิตตกมันเมียนจำพวกรูปนุเตหรือภาษาประกอบโดยอารมณ์การพิจารณาการสังคมการตั้งจิตตกมันเมียนจำพวกภาษานุเตหรือเนะมันกัวโปยานิเตปรำใบรอย80รูปประกอบโดยอารมณ์การพิจารณาการสังคมการตั้งจิตตกมันเมียนจำพวกรูปนุเตหรือเวทนีสัญญาอนาตปะประกอบโดยอารมณ์การพิจารณาการสังคมการตั้งจิตตกมันเมียนจำพวกอนาตปะนุเตหรือเนะมันกัวโปจานิเตปรำใบรอย81บุคคลมันกัวนิเยธารูปประกอบโดยอารมณ์หรือไกรรูปประกอบโดยปัจจัยหรือประสันบารูปประกอบโดยปัจจัยเมนมันเนะโดยจำราญเพราะเหตุนุเนะกัวโปธารูปประกอบโดยอารมณ์ได้จับรูปปัสสารมนันเตกถาอนุสยะอนารามะนาเตกถาปรำใบรอย80ปีอนุไซมันเมียนอารมณ์เตหรือจอรูปนเปลี่ยนจักขายตนะเท่าทเปียตนะมันเมียนอารมณ์เตหรือเนะมันกัวโปยานิเตปรำใบรอย83กามริเกนุไซมันเมียนอารมณ์เตหรือจอกามริแกะกามริแกะประโยชน์ฐานกามริแกะสัญญาจนะกามโมแคะกามโยแกะกามชันเตนิวรณะมันเมียนอารมณ์เตหรือเนะมันกัวโปยานิเตจอกามริแกะกามริแกะประโยชน์ฐานกามริแกะสัญญาจนะกามโมแคะกามโยแกะกามชันเตนิวรณะประกอบโดยอารมณ์หรือกามริเกนุไสประกอบโดยอารมณ์หรือเนะมันกัวโปยานิเตปรำใบรอย84กามริเกนุไสมันเมียนอารมณ์เตหรือกามริเกนุไสรับบัญโจขนองขันนะรับบัญโจขนองสังขารขันสังขารขันมันเมียนอารมณ์เตหรือเนะมันกัวโปยานิเตสังขารขันมันเมียนอารมณ์เตหรือเวทนีขันสัญญาขันวิญญาณขันมันเมียนอารมณ์เตหรือเนะมันกัวโปยานิเตปรำใบรอย83จอกามริเกนุไสได้รับบัญโจขนองสังขารขันมันเมียนอารมณ์เตหรือกามริแกะได้รับบัญโจขนองสังขารขันมันเมียนอารมณ์เตหรือเนะมันกัวโปจานิเตกามริแกะได้รับบัญโจขนองสังขารขันประกอบโดยอารมณ์หรือกามริเกนุไสได้รับบัญโจขนองสังขารขันประกอบโดยอารมณ์หรือเนะมันกัวโปจานิเตปรำใบรอย86กามริเกนุไสได้รับบัญโจขนองสังขารขันมันเมียนอารมณ์เตจอกามริแกะได้รับบัญโจขนองสังขารขันประกอบโดยอารมณ์หรือสังขารขันคลาประกอบโดยอารมณ์คลามันเมียนอารมณ์หรือเนะมันกัวโปจานิเตสังขารขันคลาประกอบโดยอารมณ์คลามันเมียนอารมณ์หรือเวทนีขันสัญญาขันนังวิญญาณขันคลาประกอบโดยอารมณ์คลามันเมียนอารมณ์เตหรือเนะมันกัวโปจานิเตปรำใบรอย87ปีปะเดเคนุไสเมียนเนนุไสตัดเทียนุไสวิเจกิชานุไสแพะเวเรเกียนุไสอวิเจียนุไสมันเมียนอารมณ์เตหรืออวิเจียเอาแค่คืออวิเจียโยแกะคืออวิเจียอนุไสคืออวิเจียประโยชน์ทานคืออวิเจียสัญญาชนะคืออวิเจียนิวรณะคืออวิเจียมันเมียนอารมณ์เตหรือเนะมันกัวโปยานิเตอวิเจียเอาแค่คืออวิเจียโยแกะคืออวิเจียนิวรณะคืออวิเจียประกอบโดยอารมณ์หรืออวิเจียนุไสประกอบโดยอารมณ์หรือเนะมันกัวโปจานิเตปรำใบรอย88อวิเจียนุไสมันเมียนอารมณ์เตหรืออวิเจียนุไสรับบัญโจขนองขันนะรับบัญโจขนองสังขารขันสังขารขันมันเมียนอารมณ์เตหรือ
អ្នកមិនគួរពោលយ៉ាងនេះទេសង្ខារខណ្ឌមិនមានអារម្មណ៍ទេឬវេទនាខណ្ឌសញ្ញាខណ្ឌនិងវិញ្ញាណខណ្ឌមិនមានអារម្មណ៍ទេឬអ្នកមិនគួរពោលយ៉ាងនេះទេ889អវិជ្ជានុស័យដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌមិនមានអារម្មណ៍ទេឬអវិជ្ជាដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌមិនមានអារម្មណ៍ទេឬអ្នកមិនគួរពោលយ៉ាងនេះទេអវិជ្ជាដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រកបដោយអារម្មណ៍ឬអវិជ្ជានុស័យដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រកបដោយអារម្មណ៍ឬអ្នកមិនគួរពោលយ៉ាងនេះទេ890អវិជ្ជានុស័យដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌមិនមានអារម្មណ៍ទេចុះអវិជ្ជាដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រកបដោយអារម្មណ៍ឬសង្ខារខណ្ឌខ្លះប្រកបដោយអារម្មណ៍ខ្លះមិនមានអារម្មណ៍ទេឬអ្នកមិនគួរពោលយ៉ាងនេះទេសង្ខារខណ្ឌខ្លះប្រកបដោយអារម្មណ៍ខ្លះមិនមានអារម្មណ៍ទេឬវេទនាខណ្ឌសញ្ញាខណ្ឌនិងវិញ្ញាណខណ្ឌខ្លះប្រកបដោយអារម្មណ៍ខ្លះមិនមានអារម្មណ៍ទេឬអ្នកមិនគួរពោលយ៉ាងនេះទេ891បុគ្គលមិនគួរនិយាយថាអនុស័យមិនមានអារម្មណ៍ទេឬបុគ្គលជាបុថុជនកាលបើចិត្តជាកុសលនិងអព្យាក្រឹតកំពុងប្រព្រឹត្តទៅគួរនិយាយថាប្រកបដោយអនុស័យឬអារម្មណ៍របស់អនុស័យទាំងនោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេព្រោះហេតុនោះអនុស័យមិនមានអារម្មណ៍ទេ892បុគ្គលជាបុថុជនកាលបើចិត្តជាកុសលនិងអព្យាក្រឹតកំពុងប្រព្រឹត្តទៅគួរនិយាយថាប្រកបដោយរាគៈឬអារម្មណ៍នៃរាគៈនោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេព្រោះហេតុនោះរាគៈមិនមានអារម្មណ៍ទេចាប់អនុសយៈអនារមណាតិកថាញាណអនារមនន្តិកថា893ញាណមិនមានអារម្មណ៍ទេឬចុះរូបនិព្វានចក្ខាយតនៈផោធពាយតនៈមិនមានអារម្មណ៍ទេឬអ្នកមិនគួរពោលយ៉ាងនេះទេញាណមិនមានអារម្មណ៍ទេឬបញ្ញាបញ្ញន្ត្រីបញ្ញាពលៈសមាទិដ្ឋិធម្មវិជ្ជយៈសម្ភោជង្គៈមិនមានអារម្មណ៍ទេឬអ្នកមិនគួរពោលយ៉ាងនេះទេបញ្ញាបញ្ញន្ត្រីបញ្ញាពលៈសមាទិដ្ឋិធម្មវិជ្ជយៈសម្ភោជង្គៈប្រកបដោយអារម្មណ៍ឬញាណប្រកបដោយអារម្មណ៍ឬអ្នកមិនគួរពោលយ៉ាងនេះទេ894ញាណមិនមានអារម្មណ៍ទេឬញាណរាប់បញ្ចូលក្នុងខណ្ឌណារាប់បញ្ចូលក្នុងសង្ខារខណ្ឌសង្ខារខណ្ឌមិនមានអារម្មណ៍ទេឬអ្នកមិនគួរពោលយ៉ាងនេះទេសង្ខារខណ្ឌមិនមានអារម្មណ៍ទេឬវេទនាខណ្ឌសញ្ញាខណ្ឌវិញ្ញាណខណ្ឌមិនមានអារម្មណ៍ទេឬអ្នកមិនគួរពោលយ៉ាងនេះទេ895ញាណដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌមិនមានអារម្មណ៍ទេឬបញ្ញាដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌមិនមានអារម្មណ៍ទេឬអ្នកមិនគួរពោលយ៉ាងនេះទេបញ្ញាដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រកបដោយអារម្មណ៍ឬញាណដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រកបដោយអារម្មណ៍ឬអ្នកមិនគួរពោលយ៉ាងនេះទេ896ញាណដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌមិនមានអារម្មណ៍ទេចុះបញ្ញាដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រកបដោយអារម្មណ៍ឬសង្ខារខណ្ឌខ្លះប្រកបដោយអារម្មណ៍ខ្លះមិនមានអារម្មណ៍ឬអ្នកមិនគួរពោលយ៉ាងនេះទេសង្ខារខណ្ឌខ្លះប្រកបដោយអារម្មណ៍ខ្លះមិនមានអារម្មណ៍ឬវេទនាខណ្ឌសញ្ញាខណ្ឌនិងវិញ្ញាណខណ្ឌខ្លះប្រកបដោយអារម្មណ៍ខ្លះមិនមានអារម្មណ៍ឬអ្នកមិនគួរពោលយ៉ាងនេះទេ897បុគ្គលមិនគួរនិយាយថាញាណមិនមានអារម្មណ៍ទេឬព្រះអរហន្តព្រមព្រៀងដោយចក្ខុវិញ្ញាណគួរនិយាយថាមានញាណឬអារម្មណ៍របស់ញាណនោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេបើដូច្នោះញាណមិនមានអារម្មណ៍ទេព្រះអរហន្តព្រមព្រៀងដោយចក្ខុវិញ្ញាណគួរនិយាយថាមានបញ្ញាឬអារម្មណ៍របស់បញ្ញានោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេបើដូច្នោះបញ្ញាមិនមានអារម្មណ៍ទេចាប់ញាណអនារមនន្តិកថា
អតីតារមណកថា898ចិត្តជាអតីតារម្មណ៍មានអារម្មណ៍ជាអតីតមិនមានអារម្មណ៍ទេឬអើក្រែងមានអារម្មណ៍ជាអតីតឬអើប្រសិនបើចិត្តមានអារម្មណ៍ជាអតីតមិនអ្នកដល់ចម្រើនអ្នកមិនគួរពោលថាចិត្តជាអតីតារម្មណ៍មិនមានអារម្មណ៍ទេព្រោះពាក្យថាចិត្តមានអតីតារម្មណ៍មិនមានអារម្មណ៍ដូច្នេះជាពាក្យខុសទេមួយទៀតប្រសិនបើចិត្តមិនមានអារម្មណ៍ទេមកអ្នកដល់ចម្រើនអ្នកមិនគួរពោលថាចិត្តមានអារម្មណ៍ជាអតីតទេព្រោះពាក្យថាចិត្តមិនមានអារម្មណ៍និងមានអារម្មណ៍ជាអតីតដូច្នេះជាពាក្យខុស899ចិត្តជាអតីតារម្មណ៍មិនមានអារម្មណ៍ទេឬអើក្រែងការពិចារណាការតាំងទុកក្នុងចិត្តមានព្រោះប្រារព្ធនៅអតីតឬអើប្រសិនបើការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅអតីតមកអ្នកដល់ចម្រើនអ្នកមិនគួរពោលថាចិត្តជាអតីតារម្មណ៍មិនមានអារម្មណ៍ទេចាប់អតីតារមណកថាអនាគតារមណកថា900ចិត្តជាអនាគតារម្មណ៍មានអារម្មណ៍ជាអនាគតមិនមានអារម្មណ៍ទេឬអើក្រែងមានអារម្មណ៍ជាអនាគតឬអើប្រសិនបើចិត្តមានអារម្មណ៍ជាអនាគតមកអ្នកដល់ចម្រើនអ្នកមិនគួរពោលថាចិត្តជាអនាគតារម្មណ៍មិនមានអារម្មណ៍ទេព្រោះពាក្យថាចិត្តជាអនាគតារម្មណ៍មិនមានអារម្មណ៍ដូច្នេះជាពាក្យខុសមួយទៀតប្រសិនបើចិត្តមិនមានអារម្មណ៍ទេមកអ្នកដល់ចម្រើនអ្នកមិនគួរពោលថាចិត្តមានអារម្មណ៍ជាអនាគតទេព្រោះពាក្យថាមិនមានអារម្មណ៍និងមានអារម្មណ៍ជាអនាគតពាក្យដូច្នេះជាពាក្យខុស901ចិត្តជាអនាគតារម្មណ៍មិនមានអារម្មណ៍ទេឬអើការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅអនាគតឬអើប្រសិនបើការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅអនាគតមកអ្នកដល់ចម្រើនអ្នកមិនគួរពោលថាចិត្តជាអនាគតារម្មណ៍មិនមានទេ902ការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅបច្ចុប្បន្នចុះចិត្តជាបច្ចុប្បន្នារម្មណ៍មានអារម្មណ៍ជាបច្ចុប្បន្នប្រកបដោយអារម្មណ៍ឬអើការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅអតីតចុះចិត្តជាអតីតារម្មណ៍ប្រកបដោយអារម្មណ៍ឬអ្នកមិនគួរពោលយ៉ាងនេះទេ903ការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅបច្ចុប្បន្នចុះចិត្តជាបច្ចុប្បន្នារម្មណ៍ប្រកបដោយអារម្មណ៍ឬអើការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅអនាគតចុះចិត្តជាអនាគតារម្មណ៍ប្រកបដោយអារម្មណ៍ឬអ្នកមិនគួរពោលយ៉ាងនេះទេ904ការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅអតីតចុះចិត្តជាអតីតារម្មណ៍មិនមានអារម្មណ៍ទេឬអើការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅបច្ចុប្បន្នចុះចិត្តជាបច្ចុប្បន្នារម្មណ៍មិនមានអារម្មណ៍ទេឬអ្នកមិនគួរពោលយ៉ាងនេះទេ905ការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅអនាគតចុះចិត្តជាអនាគតារម្មណ៍មិនមានអារម្មណ៍ទេឬអើការពិចារណាការតាំងចិត្តទុកមានព្រោះប្រារព្ធនៅបច្ចុប្បន្នចុះចិត្តជាបច្ចុប្បន្នារម្មណ៍មិនមានទេឬអ្នកមិនគួរពោលយ៉ាងនេះទេ906បុគ្គលមិនគួរនិយាយថាចិត្តជាអតីតារម្មណ៍និងជាអនាគតារម្មណ៍មិនមានអារម្មណ៍ទេឬអើក្រែងអតីតនិងអនាគតមិនមានទេឬអើប្រសិនបើអតីតនិងអនាគតមិនមានទេមកអ្នកដល់ចម្រើនព្រោះហេតុនោះអ្នកគួរពោលថាចិត្តជាអតីតារម្មណ៍និងជាអនាគតារម្មណ៍មិនមានអារម្មណ៍ទេចប់អនាគតារមណកថាសូមអញ្ជើញអនុមោទនីវេទកានុបតតកថា907ចិត្តទាំងអស់ដែលវិតកៈជាប់តាមឬអើចិត្តទាំងអស់ដែលវិចារៈជាប់តាមដែលបិតិជាប់តាមដែលសុខជាប់តាមដែលទុក្ខជាប់តាមដែលសោមនស្សជាប់តាមដែលទោមនស្សជាប់តាមដែលឧបេក្ខាជាប់តាមដែលសទ្ធាជាប់តាមដែលវិរិយៈជាប់តាមដែលសតិជាប់តាម
ដែលសមាធិជាប់តាមដែលបញ្ញាជាប់តាមដែលរាគៈជាប់តាមដែលទោសៈជាប់តាមដែលអនោតបៈជាប់តាមឬអ្នកមិនគួរពោលយ៉ាងនេះទេ908ចិត្តទាំងអស់ដែលវិតកៈជាប់តាមឬក្រែងសមាធិមិនមានវិតកៈមានត្រឹមតែវិចារៈមានដែរឬប្រសិនបើសមាធិមិនមានវិតកៈមានត្រឹមតែវិចារៈមានមកអ្នកដល់ចម្រើនអ្នកមិនគួរពោលថាចិត្តទាំងអស់ដែលវិតកៈជាប់តាមទេ909ចិត្តទាំងអស់ដែលវិតកៈជាប់តាមឬក្រែងសមាធិមិនមានវិតកៈមិនមានវិចារៈមានដែរឬប្រសិនបើសមាធិមិនមានវិតកៈមិនមានវិចារៈមានដែរមកអ្នកដល់ចម្រើនអ្នកមិនគួរពោលថាចិត្តទាំងអស់ដែលវិតកៈជាប់តាមទេ910ចិត្តទាំងអស់ដែលវិតកៈជាប់តាមឬក្រែងព្រះមានប្រភិយទ្រង់ត្រាស់ថាសមាធិមាន3គឺសមាធិមានវិតកៈមានទាំងវិចារៈមួយសមាធិមិនមានវិតកៈមានត្រឹមតែវិចារៈមួយសមាធិមិនមានវិតកៈមិនមានទាំងវិចារៈមួយឬប្រសិនបើព្រះមានប្រភិយទ្រង់ត្រាស់ថាសមាធិមាន3គឺសមាធិមានវិតកៈមានទាំងវិចារៈមួយសមាធិមិនមានវិតកៈមានត្រឹមតែវិចារៈមួយសមាធិមិនមានវិតកៈមិនមានទាំងវិចារៈមួយមកអ្នកដល់ចម្រើនអ្នកមិនគួរពោលថាចិត្តទាំងអស់ដែលវិតកៈជាប់តាមទេជាប់វិតកានុបតេតកថាវិតកៈវិភារៈសតកថា911សំឡេងជាគ្រឿងផ្សាយចេញនៃវិតកៈរបស់បុគ្គលការត្រេះរិះការពិចារណាដោយសពគ្រប់ឬសំឡេងជាគ្រឿងផ្សាយចេញនៃភាសារបស់បុគ្គលការពាល់ត្រូវដោយសពគ្រប់សំឡេងជាគ្រឿងផ្សាយចេញនៃវេទនារបស់បុគ្គលការទទួលអារម្មណ៍ដោយសពគ្រប់សំឡេងជាគ្រឿងផ្សាយចេញនៃសញ្ញារបស់បុគ្គលការចំណាំបានដោយសពគ្រប់សំឡេងជាគ្រឿងផ្សាយចេញនៃចេតនារបស់បុគ្គលការនឹកដោយសពគ្រប់សំឡេងជាគ្រឿងផ្សាយចេញនៃចិត្តរបស់បុគ្គលការគិតដោយសពគ្រប់សំឡេងជាគ្រឿងផ្សាយចេញនៃសតិរបស់បុគ្គលការរលឹកដោយសពគ្រប់សំឡេងជាគ្រឿងផ្សាយចេញនៃបញ្ញារបស់បុគ្គលការដឹងដោយសពគ្រប់ឬអ្នកមិនគួរពោលយ៉ាងនេះទេ912សំឡេងជាគ្រឿងផ្សាយចេញនៃវិតកៈរបស់បុគ្គលការត្រេះរិះការពិចារណាដោយសពគ្រប់ឬសំឡេងជាគ្រឿងផ្សាយចេញនៃវិតកៈជាសំឡេងដែលគួរដឹងបានដោយត្រចៀកប៉ះទង្គិចក្នុងត្រចៀកមកកាន់គន្លងនៃត្រចៀកឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងសំឡេងជាគ្រឿងផ្សាយចេញនៃវិតកៈជាសំឡេងមិនគួរដឹងដោយត្រចៀកមិនប៉ះទង្គិចក្នុងត្រចៀកមិនមកកាន់គន្លងនៃត្រចៀកទេឬប្រសិនបើសំឡេងជាគ្រឿងផ្សាយចេញនៃវិតកៈជាសំឡេងដែលមិនគួរដឹងដោយត្រចៀកមិនប៉ះទង្គិចក្នុងត្រចៀកមិនមកកាន់គន្លងនៃត្រចៀកទេមកអ្នកដល់ចម្រើនអ្នកមិនគួរពោលថាសំឡេងជាគ្រឿងផ្សាយចេញនៃវិតកៈរបស់បុគ្គលការត្រេះរិះការពិចារណាដោយសពគ្រប់ទេចាប់វិតកៈវិភារៈសតកថានិយថាចិត្តសៈវាចាតកថា913វាចារបស់បុគ្គលមិនពោលតាមចិត្តទេឬវាចារបស់បុគ្គលមិនមានភាសាវាចារបស់បុគ្គលមិនមានវេទនាវាចារបស់បុគ្គលមិនមានសញ្ញាវាចារបស់បុគ្គលមិនមានចេតនាវាចារបស់បុគ្គលមិនមានចិត្តឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងវាចារបស់បុគ្គលប្រកបដោយភាសាវាចារបស់បុគ្គលប្រកបដោយវេទនាវាចារបស់បុគ្គលប្រកបដោយសញ្ញាវាចារបស់បុគ្គលប្រកបដោយចេតនាវាចារបស់បុគ្គលប្រកបដោយចិត្តឬប្រសិនបើវាចារបស់បុគ្គលប្រកបដោយភាសាវាចារបស់បុគ្គលប្រកបដោយចិត្តមកអ្នកដល់ចម្រើនអ្នកមិនគួរពោលថាវាចារបស់បុគ្គលមិនពោលតាមចិត្តទេ914វាចារបស់បុគ្គលមិនពោលតាមចិត្តទេឬវាចារបស់បុគ្គលកាលមិនពិចារណាវាចារបស់បុគ្គលកាលមិនសង្ឃឹមវាចារបស់បុគ្គលកាលមិនតាំងចិត្តឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងវាចារបស់បុគ្គលការពិចារណាវាចារបស់បុគ្គលការសង្ឃឹមវាចារបស់បុគ្គលការតាំងចិត្តឬ
ប្រសិនបើវាចារបស់បុគ្គលការពិចារណាវាចារបស់បុគ្គលការសង្ឃឹមវាចារបស់បុគ្គលការតាំងចិត្តម្នាក់អ្នកដ៏ចម្រើនអ្នកមិនគួរពោលថាវាចារបស់បុគ្គលមិនពោលតាមចិត្តទេ915វាចារបស់បុគ្គលមិនពោលតាមចិត្តទេឬក្រែងវាចាតាំងឡើងដោយចិត្តកើតជាមួយនឹងចិត្តកើតឡើងព្រមគ្នានឹងចិត្តឬប្រសិនបើវាចាតាំងឡើងដោយចិត្តកើតជាមួយនឹងចិត្តកើតឡើងព្រមគ្នានឹងចិត្តម្នាក់អ្នកដ៏ចម្រើនអ្នកមិនគួរពោលថាវាចារបស់បុគ្គលមិនពោលតាមចិត្តទេ916វាចារបស់បុគ្គលមិនពោលតាមចិត្តទេឬបុគ្គលចង់និយាយតែមិននិយាយចង់ពោលតែមិនពោលចង់ហៅតែមិនហៅចង់ចរចាតែមិនចរចាឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងបុគ្គលចង់និយាយតែនិយាយបានចង់ពោលតែងពោលបានចង់ហៅតែងហៅបានចង់ចរចាតែងចរចាបានឬប្រសិនបើបុគ្គលចង់និយាយតែងនិយាយបានចង់ពោលតែងពោលបានចង់ហៅតែងហៅបានចង់ចរចាតែងចរចាបានម្នាក់អ្នកដ៏ចម្រើនអ្នកមិនគួរពោលថាវាចារបស់បុគ្គលមិនពោលតាមចិត្តទេ917បុគ្គលមិនគួរនិយាយថាវាចារបស់បុគ្គលមិនពោលតាមចិត្តទេឬក្រែងបុគ្គលនេះមួយគិតថាអាត្មាអញនឹងនិយាយពាក្យដតីរមែងនិយាយពាក្យដតីវិញគិតថាអាត្មាអញនឹងពោលពាក្យដតីរមែងពោលពាក្យដតីវិញគិតថាអាត្មាអញនឹងហៅពាក្យដតីរមែងហៅពាក្យដតីវិញគិតថាអាត្មាអញនឹងចរចាពាក្យដតីរមែងចរចាពាក្យដតីវិញមានឬប្រសិនបើបុគ្គលនេះមួយគិតថាអាត្មាអញនឹងនិយាយពាក្យដតីរមែងនិយាយពាក្យដតីវិញគិតថាអាត្មាអញនឹងចរចាពាក្យដតីរមែងចរចាពាក្យដតីវិញមានម្នាក់អ្នកដ៏ចម្រើនព្រោះហេតុនោះអ្នកគួរពោលថាវាចារបស់បុគ្គលមិនពោលតាមចិត្តទេចាប់និយថាចិត្តតសៈអវាចាតិកថានិយថាចិត្តតសៈកាយកម្មន្តិកថា918កាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តទេឬកាយកម្មរបស់បុគ្គលមិនមានភាសៈកាយកម្មរបស់បុគ្គលមិនមានចិត្តឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងកាយកម្មរបស់បុគ្គលប្រកបដោយភាសៈកាយកម្មរបស់បុគ្គលប្រកបដោយចិត្តឬប្រសិនបើកាយកម្មរបស់បុគ្គលប្រកបដោយភាសៈកាយកម្មរបស់បុគ្គលប្រកបដោយចិត្តម្នាក់អ្នកដ៏ចម្រើនអ្នកមិនគួរពោលថាកាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តទេ919កាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តឬកាយកម្មរបស់បុគ្គលកាលមិនពិចារណាកាយកម្មរបស់បុគ្គលកាលមិនបានតាំងចិត្តឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងកាយកម្មរបស់បុគ្គលកាលពិចារណាកាយកម្មរបស់បុគ្គលកាលតាំងចិត្តឬប្រសិនបើកាយកម្មរបស់បុគ្គលកាលពិចារណាកាយកម្មរបស់បុគ្គលកាលតាំងចិត្តយ៉ាងនេះម្នាក់អ្នកដ៏ចម្រើនអ្នកមិនគួរពោលថាកាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តទេ920កាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តឬក្រែងកាយកម្មតាំងឡើងដោយចិត្តកើតជាមួយនឹងចិត្តកើតព្រមជាមួយនឹងចិត្តឬប្រសិនបើកាយកម្មតាំងឡើងដោយចិត្តកើតជាមួយនឹងចិត្តកើតព្រមជាមួយនឹងចិត្តយ៉ាងនេះម្នាក់អ្នកដ៏ចម្រើនអ្នកមិនគួរពោលថាកាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តទេ921កាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តឬបុគ្គលចង់ឈានទៅមុខតែឈានទៅមុខមិនកើតចង់ឈានថយក្រោយតែឈានថយក្រោយមិនកើតចង់ក្រឡេកទៅមុខតែក្រឡេកទៅមុខមិនកើតចង់ក្រឡេកទៅទិសផ្សេងផ្សេងតែក្រឡេកទៅទិសផ្សេងផ្សេងមិនកើតចង់បត់អវយវៈចូលតែបត់អវយវៈចូលមិនកើតចង់លីអវយវៈចេញតែលីអវយវៈចេញមិនកើតឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងបុគ្គលចង់ឈានទៅមុខតែឈានទៅមុខបានចង់ឈានថយក្រោយតែឈានថយក្រោយបានចង់ក្រឡេកទៅមុខតែក្រឡេកទៅមុខបានចង់ក្រឡេកទៅទិសផ្សេងផ្សេងតែក្រឡេកទៅទិសផ្សេងផ្សេងបានចង់បត់អវយវៈចូលតែបត់អវយវៈចូលបានចង់លីអវយវៈចេញតែលីអវយវៈចេញបានដែរឬ
ប្រសិនបើបុគ្គលចង់ឈានទៅមុខតែងឈានទៅមុខបានចង់លាអវយវៈចេញតែងលាអវយវៈចេញបានយ៉ាងនេះមនាលអ្នកដោយចម្រើនអ្នកមិនគួរពោលថាកាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តទេ922បុគ្គលមិនគួរនិយាយថាកាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តទេឬក្រែងបុគ្គលនេះមួយគិតថាអាត្មាអញនឹងទៅក្នុងទិសដតីតែត្រឡប់ជាទៅក្នុងទិសដតីវិញគិតថាអាត្មាអញនឹងលានៅអវយវៈដតីតែត្រឡប់ជាលានៅអវយវៈដតីវិញមានដែរឬប្រសិនបើបុគ្គលនេះមួយគិតថាអាត្មាអញនឹងទៅក្នុងទិសដតីតែត្រឡប់ជាទៅក្នុងទិសដតីវិញគិតថាអាត្មាអញនឹងលានៅអវយវៈដតីតែត្រឡប់ជាលានៅអវយវៈដតីវិញមានដែរម្នាក់អ្នកដោយចម្រើនព្រោះហេតុនោះអ្នកគួរពោលថាកាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តចាប់និយថាចិត្តកាយកម្មន្តិកថាអតីតានាកតបច្ចុប្បន្នកថា923បុគ្គលប្រកបដោយអតីតឬក្រែងអតីតរលត់ហើយទៅប្រះហើយប្រែប្រួលហើយអស់ហើយបាត់ហើយឬប្រសិនបើអតីតរលត់ហើយទៅប្រះហើយប្រែប្រួលហើយអស់ហើយបាត់ហើយមនាលអ្នកដោយចម្រើនអ្នកមិនគួរពោលថាបុគ្គលប្រកបដោយអតីតទេ924បុគ្គលប្រកបដោយអនាគតឬក្រែងអនាគតមិនទាន់កើតមិនទាន់មានមិនទាន់លូតលាស់មិនទាន់ដុះមិនទាន់ដដាលមិនទាន់ប្រកបទេឬប្រសិនបើអនាគតមិនទាន់កើតមិនទាន់មានមិនទាន់លូតលាស់មិនទាន់ដដាលមិនទាន់ដុះមិនទាន់កើតប្រកបទេម្នាក់អ្នកដោយចម្រើនអ្នកមិនគួរពោលថាបុគ្គលប្រកបដោយអនាគតទេ925បុគ្គលប្រកបដោយរូបខណ្ឌជាអតីតប្រកបដោយរូបខណ្ឌជាអនាគតប្រកបដោយរូបខណ្ឌជាបច្ចុប្បន្នដែរឬមានតែបុគ្គលប្រកបដោយរូបខណ្ឌ3ឬអ្នកមិនគួរពោលយ៉ាងនេះទេបុគ្គលប្រកបដោយខណ្ឌ5ជាអតីតប្រកបដោយខណ្ឌ5ជាអនាគតប្រកបដោយខណ្ឌ5ជាបច្ចុប្បន្នឬមានតែបុគ្គលប្រកបដោយខណ្ឌ15ឬអ្នកមិនគួរពោលយ៉ាងនេះទេ926បុគ្គលប្រកបដោយចក្ខាយតនៈជាអតីតប្រកបដោយចក្ខាយតនៈជាអនាគតប្រកបដោយចក្ខាយតនៈជាបច្ចុប្បន្នឬមានតែបុគ្គលប្រកបដោយចក្ខាយតនៈ3ឬអ្នកមិនគួរពោលយ៉ាងនេះទេបុគ្គលប្រកបដោយអាយតនៈ12ជាអតីតប្រកបដោយអាយតនៈ12ជាអនាគតប្រកបដោយអាយតនៈ12ជាបច្ចុប្បន្នឬមានតែបុគ្គលប្រកបដោយអាយតនៈ36ឬអ្នកមិនគួរពោលយ៉ាងនេះទេ927បុគ្គលប្រកបដោយចក្ខុធាតុជាអតីតប្រកបដោយចក្ខុធាតុជាអនាគតប្រកបដោយចក្ខុធាតុជាបច្ចុប្បន្នឬមានតែបុគ្គលប្រកបដោយចក្ខុធាតុ3ឬអ្នកមិនគួរពោលយ៉ាងនេះទេបុគ្គលប្រកបដោយធាតុ18ជាអតីតប្រកបដោយធាតុ18ជាអនាគតប្រកបដោយធាតុ18ជាបច្ចុប្បន្នឬមានតែបុគ្គលប្រកបដោយធាតុ54ឬអ្នកមិនគួរពោលយ៉ាងនេះទេ928បុគ្គលប្រកបដោយចក្ខុន្ទ្រីជាអតីតប្រកបដោយចក្ខុន្ទ្រីជាអនាគតប្រកបដោយចក្ខុន្ទ្រីជាបច្ចុប្បន្នឬមានតែបុគ្គលប្រកបដោយចក្ខុន្ទ្រី3ឬអ្នកមិនគួរពោលយ៉ាងនេះទេបុគ្គលប្រកបដោយឥន្ទ្រី22ជាអតីតប្រកបដោយឥន្ទ្រី22ជាអនាគតប្រកបដោយឥន្ទ្រី22ជាបច្ចុប្បន្នឬមានតែបុគ្គលប្រកបដោយឥន្ទ្រី66ឬអ្នកមិនគួរពោលយ៉ាងនេះទេ929បុគ្គលមិនគួរនិយាយថាបុគ្គលប្រកបដោយអតីតនិងអនាគតទេឬក្រែងបុគ្គលជាអ្នកចម្រើននៅវិមោក្ខ8ជាអ្នកបានដោយមិនបាច់ប្រាថ្នានៅឈានទាំង4បាននៅអនុបព្វវិហរសមាបត្តិទាំង9មានឬប្រសិនបើបុគ្គលជាអ្នកចម្រើននៅវិមោក្ខ8ជាអ្នកបានដោយមិនបាច់ប្រាថ្នានៅឈានទាំង4បាននៅអនុបព្វវិហរសមាបត្តិទាំង9មានយ៉ាងនេះ
ម្នាក់អ្នកដល់ចម្រើនព្រោះហេតុនោះអ្នកគួរពោលថាបុគ្គលប្រកបដោយអតីតនិងអនាគតជាប់អតីតានាកតបច្ចុប្បន្នកថាជាប់អ្នកវៈមវៈឧទាន័យអ្នកមវៈនោះគឺនិយាយអំពីការលះបង់ពួកសញ្ញាចនៈរបស់បុគ្គលអ្នកឃើញនៅអានិសង្សមួយសញ្ញាចនៈមានអមតៈជាអារម្មណ៍មួយរូបប្រកបដោយអារម្មណ៍មួយពួកអនុស័យមិនមានអារម្មណ៍មួយញាណមិនមានអារម្មណ៍យ៉ាងនោះដែរមួយចិត្តជាអតីតារម្មណ៍និងអនាគតារម្មណ៍មួយចិត្តទាំងអស់មានវិតកៈជាប់តាមមួយសំឡេងជាគ្រឿងផ្សាយចេញនៃវិតកៈរបស់បុគ្គលការត្រេះរិះការពិចារណាដោយសពគ្រប់មួយវាចារបស់បុគ្គលមិនពោលតាមចិត្តមួយកាយកម្មរបស់បុគ្គលមិនធ្វើតាមចិត្តដូច្នោះមួយបុគ្គលប្រកបដោយអតីតនិងអនាគតមួយនិរោធកថា930កាលបញ្ចខណ្ឌស្វែងរកកំណើតមិនទាន់រលត់ខណ្ឌ5ជាកិរិយាកើតឡើងឬការប្រជុំនៃខណ្ឌទាំង10មានខណ្ឌទាំង10មកកាន់ភាពចំពោះមុខឬអ្នកមិនគួរពោលយ៉ាងនេះទេការប្រជុំនៃខណ្ឌទាំង10មានខណ្ឌទាំង10មកកាន់ភាពចំពោះមុខឬការប្រជុំនៃភាសៈទាំងពីរនៃចិត្តទាំងពីរមានឬអ្នកមិនគួរពោលយ៉ាងនេះទេ931កាលបញ្ចខណ្ឌស្វែងរកកំណើតមិនទាន់រលត់ខណ្ឌទាំង4ជាកិរិយាកើតឡើងឬការប្រជុំនៃខណ្ឌទាំង9មានខណ្ឌទាំង9មកកាន់ភាពចំពោះមុខឬអ្នកមិនគួរពោលយ៉ាងនេះទេការប្រជុំនៃខណ្ឌទាំង9មានខណ្ឌទាំង9មកកាន់ភាពចំពោះមុខឬការប្រជុំនៃភាសៈទាំងពីរនៃចិត្តទាំងពីរមានឬអ្នកមិនគួរពោលយ៉ាងនេះទេ932កាលបញ្ចខណ្ឌស្វែងរកកំណើតមិនទាន់រលត់ញាណជាកិរិយាកើតឡើងឬការប្រជុំនៃខណ្ឌទាំង6មានខណ្ឌទាំង6មកកាន់ភាពចំពោះមុខឬអ្នកមិនគួរពោលយ៉ាងនេះទេការប្រជុំនៃខណ្ឌទាំង6មានខណ្ឌទាំង6មកកាន់ភាពចំពោះមុខឬការប្រជុំនៃភាសៈទាំងពីរនៃចិត្តទាំងពីរមានឬអ្នកមិនគួរពោលយ៉ាងនេះទេ933កាលបញ្ចខណ្ឌស្វែងរកកំណើតរលត់ហើយមគ្គកើតឡើងឬបុគ្គលស្លាប់ទៅចម្រើនមគ្គបុគ្គលធ្វើមរណកាលទៅចម្រើនមគ្គឬអ្នកមិនគួរពោលយ៉ាងនេះទេចប់និរោធកថារូបមគ្គោតកថា934រូបរបស់បុគ្គលព្រមព្រៀងដោយមគ្គជាមគ្គឬរូបប្រកបដោយអារម្មណ៍ការពិចារណាការសង្ឃឹមការប្រមូលមកការធ្វើទុកក្នុងចិត្តការគិតការប្រាថ្នាការតាំងចិត្តទុកចំពោះរូបនោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងរូបមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះរូបនោះមិនមានទេឬប្រសិនបើរូបមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះរូបនោះមិនមានទេម្នាក់អ្នកដល់ចម្រើនអ្នកមិនគួរពោលថារូបរបស់បុគ្គលព្រមព្រៀងដោយមគ្គជាមគ្គទេ935សមាវាចាជាមគ្គឬសមាវាចាប្រកបដោយអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាវាចានោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងសមាវាចាមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាវាចានោះមិនមានទេឬប្រសិនបើសមាវាចាមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាវាចានោះមិនមានទេម្នាក់អ្នកដល់ចម្រើនអ្នកមិនគួរពោលថាសមាវាចាជាមគ្គទេ936សមាកមន្តៈសមាអាជីវៈជាមគ្គឬសមាអាជីវៈប្រកបដោយអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាអាជីវៈនោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេក្រែងសមាអាជីវៈមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាអាជីវៈនោះមិនមានទេឬប្រសិនបើសមាអាជីវៈមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាអាជីវៈនោះមិនមានទេម្នាក់អ្នកដល់ចម្រើនអ្នកមិនគួរពោលថាសមាអាជីវៈជាមគ្គទេ937សមាទិដ្ឋិជាមគ្គសមាទិដ្ឋិនោះឯងប្រកបដោយអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាទិដ្ឋិនោះមានឬសមាវាចាជាមគ្គសមាវាចានោះឯងប្រកបដោយអារម្មណ៍
ការពិចារណាការតាំងចិត្តទុកចំពោះសមាវាចានោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេសមាទិដ្ឋិជាមគ្គសមាទិដ្ឋិនោះឯងប្រកបដោយអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាទិដ្ឋិនោះមានឬសមាកមន្តៈសមាអាជីវៈជាមគ្គសមាអាជីវៈនោះឯងប្រកបដោយអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាអាជីវៈនោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេសមាសង្កប្បៈសមាវិជ្ជាមគ្គសមាសតិ938សមាសមាធិជាមគ្គសមាសមាធិនោះឯងប្រកបដោយអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាសមាធិនោះមានឬសមាវាចាជាមគ្គសមាវាចានោះឯងប្រកបដោយអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាវាចានោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេសមាសមាធិជាមគ្គសមាសមាធិនោះឯងប្រកបដោយអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាសមាធិនោះមានឬសមាកមន្តៈសមាអាជីវៈជាមគ្គសមាអាជីវៈនោះឯងប្រកបដោយអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាអាជីវៈនោះមានឬអ្នកមិនគួរពោលយ៉ាងនេះទេ939សមាវាចាជាមគ្គសមាវាចានោះឯងមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាអាជីវៈនោះមិនមានទេឬសមាទិដ្ឋិជាមគ្គសមាទិដ្ឋិនោះឯងមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាទិដ្ឋិនោះមិនមានទេឬអ្នកមិនគួរពោលយ៉ាងនេះទេសមាវាចាជាមគ្គសមាវាចានោះឯងមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាវាចានោះមិនមានទេឬសមាសង្កប្បៈសមាវិជ្ជាមគ្គសមាសតិសមាសមាធិជាមគ្គសមាសមាធិនោះឯងមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាសមាធិនោះមិនមានទេឬអ្នកមិនគួរពោលយ៉ាងនេះទេ940សមាកមន្តៈសមាអាជីវៈជាមគ្គសមាអាជីវៈនោះឯងមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាអាជីវៈនោះមិនមានទេឬសមាទិដ្ឋិសមាសង្កប្បៈសមាវិជ្ជាមគ្គសមាសតិសមាសមាធិជាមគ្គសមាសមាធិនោះឯងមិនមានអារម្មណ៍ការពិចារណាការតាំងចិត្តទុកចំពោះសមាសមាធិនោះមិនមានទេឬអ្នកមិនគួរពោលយ៉ាងនេះទេ941បុគ្គលមិនគួរនិយាយថារូបរបស់បុគ្គលដែលព្រមព្រៀងដោយមគ្គជាមគ្គទេឬក្រែងសមាវាចាសមាកមន្តៈសមាអាជីវៈជាមគ្គឬប្រសិនបើសមាវាចាសមាកមន្តៈសមាអាជីវៈជាមគ្គយ៉ាងនេះមិនអ្នកដល់ចម្រើនព្រោះហេតុនោះអ្នកគួរពោលថារូបរបស់បុគ្គលដែលព្រមព្រៀងដោយមគ្គជាមគ្គចប់រូបមគ្គតិកថាបញ្ចវិញ្ញាណសមង្គិមគ្គភាវនាកថា942មគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយបញ្ចវិញ្ញាណមានឬក្រែងបញ្ចវិញ្ញាណមានវត្ថុកើតឡើងហើយមានអារម្មណ៍កើតឡើងហើយឬប្រសិនបើបញ្ចវិញ្ញាណមានវត្ថុកើតឡើងហើយមានអារម្មណ៍កើតឡើងហើយមិនអ្នកដល់ចម្រើនអ្នកមិនគួរពោលថាមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយបញ្ចវិញ្ញាណមានទេ943ក្រែងបញ្ចវិញ្ញាណមានវត្ថុកើតឡើងមុនមានអារម្មណ៍កើតឡើងមុនមានវត្ថុប្រព្រឹត្តទៅខាងក្នុងមានអារម្មណ៍ខាងក្រៅមានវត្ថុមិនច្រឡំគ្នាមានអារម្មណ៍មិនច្រឡំគ្នាមានវត្ថុផ្សេងគ្នាមានអារម្មណ៍ផ្សេងគ្នាមិនទទួលនៅគោចរវិស័យរបស់គ្នានឹងគ្នាមិនកាត់ឡើងអំពីការមិនប្រមូលមកមិនកាត់ឡើងអំពីការមិនធ្វើទុកក្នុងចិត្តមិនកាត់ឡើងអំពីការមិនច្រឡោកច្រឡំគ្នាមិនកាត់ឡើងមិនមុនមិនក្រោយមិនកាត់ឡើងក្នុងលំដាប់ស្មើនៃគ្នានឹងគ្នាក្រែងបញ្ចវិញ្ញាណមិនមានការពិចារណាទេឬប្រសិនបើបញ្ចវិញ្ញាណមិនមានការពិចារណាទេមិនអ្នកដល់ចម្រើនអ្នកមិនគួរពោលថាមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយបញ្ចវិញ្ញាណមានទេ944មគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយចក្ខុវិញ្ញាណមានឬចក្ខុវិញ្ញាណប្រារព្ធសភាវៈសូន្យទៅកើតឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេចក្ខុវិញ្ញាណប្រារព្ធសភាវៈសូន្យទៅកើតឡើងឬចក្ខុវិញ្ញាណអាស្រ័យចក្ខុនិងសភាវៈសូន្យទៅកើតឡើងឬ
អ្នកមិនគួរពោលយ៉ាងនេះទេចក្ខុវិញ្ញាណអាស្រ័យចក្ខុនិងសភាវៈសូន្យទើបកើតឡើងឬអើចក្ខុវិញ្ញាណអាស្រ័យចក្ខុនិងសភាវៈសូន្យទើបកើតឡើងពាក្យដូចនេះមានក្នុងព្រះសូត្រឬមិនមានទេចក្ខុវិញ្ញាណអាស្រ័យចក្ខុនិងរូបទើបកើតឡើងពាក្យដូចនេះមានក្នុងព្រះសូត្រឬអើប្រសិនបើចក្ខុវិញ្ញាណអាស្រ័យចក្ខុនិងរូបទើបកើតឡើងពាក្យដូចនេះមានក្នុងព្រះសូត្រមិនអ្នកដ៏ចម្រើនអ្នកមិនគួរពោលថាចក្ខុវិញ្ញាណអាស្រ័យចក្ខុនិងសភាវៈសូន្យទើបកើតឡើងទេ945មគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយចក្ខុវិញ្ញាណមានឬអើចក្ខុវិញ្ញាណប្ររពអតីតនិងអនាគតទើបកើតឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយចក្ខុវិញ្ញាណមានឬអើចក្ខុវិញ្ញាណប្ររពភាសៈប្ររពវេទនាប្ររពសញ្ញាប្ររពចេតនាប្ររពចិត្តប្ររពចក្ខុប្ររពកាយប្ររពសំឡេងប្ររពផោធពៈទើបកើតឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយមនោវិញ្ញាណមានឯមនោវិញ្ញាណប្ររពសភាវៈសូន្យទើបកើតឡើងឬអើមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយចក្ខុវិញ្ញាណមានឯចក្ខុវិញ្ញាណប្ររពសភាវៈសូន្យទើបកើតឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយមនោវិញ្ញាណមានឯមនោវិញ្ញាណប្ររពអតីតនិងអនាគតទើបកើតឡើងឬអើមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយចក្ខុវិញ្ញាណមានឯចក្ខុវិញ្ញាណប្ររពអតីតនិងអនាគតទើបកើតឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយមនោវិញ្ញាណមានឯមនោវិញ្ញាណប្ររពភាសៈប្ររពផោធពៈទើបកើតឡើងឬអើមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយចក្ខុវិញ្ញាណមានឯចក្ខុវិញ្ញាណប្ររពភាសៈប្ររពផោធពៈទើបកើតឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេ946បុគ្គលមិនគួរនិយាយថាមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយបញ្ចវិញ្ញាណមានទេឬអើក្រែងព្រះមានប្រភិក្ខទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះឃើញរូបដោយចក្ខុមិនកាន់យកនៅនិមិត្តមិនកាន់យកនៅអនុព្យញ្ជនៈឬសំលេងដោយត្រចៀកធំក្លិនដោយច្រមុះលិតភ្លក់រស់ដោយអណ្ដាតពណ៌ត្រូវផោធពៈដោយកាយមិនកាន់យកនៅនិមិត្តមិនកាន់យកនៅអនុព្យញ្ជនៈពាក្យដូចនេះមានក្នុងព្រះសូត្រឬអើព្រោះហេតុនោះមគ្គភាវនារបស់បុគ្គលដែលព្រមព្រៀងដោយបញ្ចវិញ្ញាណមានចប់បញ្ចវិញ្ញាណសមង្គិមគ្គភាវនាកថាបញ្ចវិញ្ញាណាកុសលាបៃតេកថា947បញ្ចវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានឬអើក្រែងបញ្ចវិញ្ញាណមានវត្ថុកើតឡើងហើយមានអារម្មណ៍កើតឡើងហើយឬអើប្រសិនបើបញ្ចវិញ្ញាណមានវត្ថុកើតឡើងហើយមានអារម្មណ៍កើតឡើងហើយមនាលអ្នកដ៏ចម្រើនអ្នកមិនគួរពោលថាបញ្ចវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានទេក្រែងបញ្ចវិញ្ញាណមានវត្ថុកើតមុនមានអារម្មណ៍កើតមុនមានវត្ថុប្រព្រឹត្តទៅក្នុងអារម្មណ៍មានអារម្មណ៍ខាងក្រៅមានវត្ថុមិនច្រឡំគ្នាមានអារម្មណ៍មិនច្រឡំគ្នាមានវត្ថុផ្សេងគ្នាមានអារម្មណ៍ផ្សេងគ្នាមិនទទួលនៅគោចរវិស័យនៃគ្នានឹងគ្នាមិនកាត់ឡើងអំពីការមិនពិចារណាមិនកាត់ឡើងអំពីការមិនធ្វើទុកក្នុងចិត្តមិនកាត់ឡើងអំពីការមិនច្រឡោកច្រឡំគ្នាមិនកាត់ឡើងមិនមុនមិនក្រោយមិនកាត់ឡើងក្នុងលំដាប់ស្មើនៃគ្នានឹងគ្នាក្រែងបញ្ចវិញ្ញាណមិនមានកំណត់ទុកក្នុងចិត្តទេឬអើប្រសិនបើបញ្ចវិញ្ញាណមិនមានកំណត់ទុកក្នុងចិត្តមិនអ្នកដ៏ចម្រើនអ្នកមិនគួរពោលថាបញ្ចវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានទេ948ចក្ខុវិញ្ញាណជាកុសលឬចក្ខុវិញ្ញាណប្ររពសភាវៈសូន្យទើបកើតឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេចក្ខុវិញ្ញាណប្ររពសភាវៈសូន្យទើបកើតឡើងឬចក្ខុវិញ្ញាណអាស្រ័យចក្ខុនិងសភាវៈសូន្យទើបកើតឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេចក្ខុវិញ្ញាណអាស្រ័យចក្ខុនិងសភាវៈសូន្យទើបកើតឡើងឬចក្ខុវិញ្ញាណអាស្រ័យចក្ខុនិងសភាវៈសូន្យទើបកើតឡើងពាក្យដូចនេះមានក្នុងព្រះសូត្រឬមិនមានទេចក្ខុវិញ្ញាណអាស្រ័យចក្ខុនិងរូបទើបកើតឡើងពាក្យដូចនេះមានក្នុងព្រះសូត្រឬ
ប្រសិនបើចក្ខុវិញ្ញាណអាស្រ័យចក្ខុនឹងរូបទៅកាត់ឡើងពាក្យដូចនេះមានក្នុងព្រះសូត្រម្នាក់អ្នកដ៏ចម្រើនអ្នកមិនគួរពោលថាចក្ខុវិញ្ញាណអាស្រ័យចក្ខុនឹងសភាវៈសូន្យទៅកាត់ឡើងទេ949ចក្ខុវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានឬចក្ខុវិញ្ញាណប្ររពអតីតនិងអនាគតទៅកាត់ឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេចក្ខុវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានឬចក្ខុវិញ្ញាណប្ររពភាសៈប្ររពចិត្តប្ររពចក្ខុប្ររពកាយប្ររពសំឡេងប្ររពហត្ថពៈទៅកាត់ឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេមនោវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានឯមនោវិញ្ញាណប្ររពសភាវៈសូន្យទៅកាត់ឡើងឬចក្ខុវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានឯចក្ខុវិញ្ញាណប្ររពសភាវៈសូន្យទៅកាត់ឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេមនោវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានឯមនោវិញ្ញាណប្ររពអតីតនិងអនាគតទៅកាត់ឡើងឬចក្ខុវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានឯចក្ខុវិញ្ញាណប្ររពអតីតនិងអនាគតទៅកាត់ឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេមនោវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានឯមនោវិញ្ញាណប្ររពភាសៈប្ររពចិត្តប្ររពចក្ខុប្ររពកាយប្ររពសំឡេងប្ររពហត្ថពៈទៅកាត់ឡើងឬចក្ខុវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានឯចក្ខុវិញ្ញាណប្ររពភាសៈប្ររពហត្ថពៈទៅកាត់ឡើងឬអ្នកមិនគួរពោលយ៉ាងនេះទេ950បុគ្គលមិនគួរនិយាយថាបញ្ចវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានឬក្រែងព្រះមានប្រភិទ្រង់ត្រាស់ថាមណ្ឌលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះឃើញរូបដោយចក្ខុជាអ្នកកាន់យកនៅនិមិត្តជាអ្នកមិនកាន់យកនៅនិមិត្តឬសំឡេងដោយត្រចៀកគាល់ត្រូវផោតថពៈដោយកាយជាអ្នកកាន់យកនៅនិមិត្តជាអ្នកមិនកាន់យកនៅនិមិត្តពាក្យដូចនេះមានក្នុងព្រះសូត្រឬព្រោះហេតុនោះបញ្ចវិញ្ញាណជាកុសលក៏មានជាអកុសលក៏មានជាប់បញ្ចវិញ្ញាណាកុសលាបេតិកថាសូមអញ្ជើញអនុមោទនា